ចក្រទី1គឺដៃនាគគ្រប់គ្រងដោយ Unmovable ផ្លេនៅក្នុងដៃនាគភាគច្រើនគឺ Invisible ហើយហេតុដែលកងទ័ពដៃនាគភាគច្រើនគឺផឹក Invisible គឺដោយសារតែពេល player Invisible វាយគេងាប់ទៅគឺវាអត់លោតឆាតប្រាប់ទេហើយនេះគឺជាយុទ្ធសាស្ត្រមួយដែលដៃនាគកំពុងតែប្រើដើម្បីវាយសង្គ្រាមមួយនេះហើយអាណាចក្រដែលប្រឆាំងជាមួយនឹងដៃនាគគឺហនុមានគ្រប់គ្រងដោយ Levi Q ហើយអាណាចក្រទាំងពីរនេះបានធ្វើសឹកសង្គ្រាមជាមួយគ្នាឡើងជិត2ខែហើយមុនដំបូងខ្ញុំមិនចង់ខ្វាយខ្វល់ជាមួយនឹងរឿងសង្គ្រាមរវាងអាណាចក្រទាំងពីរនេះទេហេតុនេះហើយបានខ្ញុំលួចចូលទៅក្នុងទឹកដីហនុមានដើម្បីទៅរៀនស្ពាយពី Grandmaster មួយឈ្មោះ Lokta Fox ប៉ុន្តែមេរៀនសំខាន់មួយដែលខ្ញុំបានរៀនគឺជើងអាចគេចសង្គ្រាមបានប៉ុន្តែសង្គ្រាមវិញវានឹងរាលដាលរកផ្លូវមករកយើងតតែបានដោយសារតែសង្គ្រាមនេះរាលដាលមកដល់ក្នុងព្រៃហនុមាននេះគ្រូបង្រៀនស្ពាយរបស់ខ្ញុំត្រូវបានរងគ្រោះហើយគាត់ក៏បានបាត់បង់ជីវិតទៅតែមុនដែលគាត់បានបាត់បង់ជីវិតទៅគាត់ក៏បានបណ្ដាំខ្ញុំថាយើងត្រូវតែចែកចាយសភៅឡើងនេះទៅកាន់អាណាចក្រណាដែលប្រឆាំងជាមួយនឹងពួកវា